នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធរតនាំធម្មរតនាំសង្ឃរតនាំអ្នកមានមីសូមក្រាបសំពះនមស្ការចំពោះគុណនៃព្រះត្រៃរតន៍ទាំង3ពលគឺមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាដល់ពុទ្ធពុទ្ធក្រៃលែងជាទីបំផុតនៅក្នុងលោកសូមធ្វើសន្តានចិត្តរាប់អានចំពោះលោកគ្រូធម្មមេចាឯកឧត្តមលោកជំទាវអ្នកអង្គញាលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាទាយុទាយិកាដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនាបានគោរពអញ្ជើញមកក្នុងវេលាឱកាសនេះបានឱកាសស្ដាប់ពុទ្ធោទេសនាក្នុងពិធីបុណ្យកឋិនទានដែលអស់លោកលោកស្រីបណ្ដាលអិសរាធិបតីសម្បីលោកម្ចាស់បុណ្យមានឯកឧត្តមលោកយន្តាវអ្នកអង្គការលោកលោកស្រីមន្ត្រីរាជការគ្រប់ឋានានុក្រមក្នុងវេលាកាលនេះទូលព្រះបង្គំអង្គខ្ញុំព្រះគុណាអាត្មាភាពព្រះគ្រូសង្ឃៈសុផតធេរោស៊ីមសីហាដែលជាប្រជាអធិការវត្តសុវណ្ណបតមដែលស្ថិតនៅភូមិតពាំងពូនឃុំបន្ទីមាសខាងកើតស្រុកបន្ទីមាសខេត្តកំពតថ្ងៃនេះបាននិមន្តមកសម្ដែងពធទេសនាក្នុងពិធីបុណ្យអង្គឋានទានសាមគ្គីដើម្បីដង្ហែវេប្រគេនដល់ព្រះភិក្ខុសង្ឃដែលព្រះអង្គគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងពុទ្ធសីមាវត្តជុំមនីរតនារាមណាហៅវត្តច្រមាស់ណាញោមណាហៅវត្តច្រមាស់វត្តច្រមាស់នឹងបើយើងនិយាយទៅតាមសព្ទភាសាបាលីវត្តនឹងប្រហែលជាសបោសបោកបាស់សបោកម៉ាស់អីចឹងញោមណាប្រហែលជាអញ្ចឹងញោមបានគេដាក់អញ្ចឹងនោះដែលស្ថិតនៅភូមិច្រមាស់ឃុំសំបោស្រុកប្រាសាទសំបោខេត្តកំពង់ធំឆ្ងាយញោមកំពង់ធំណាហើយស្រុកក៏សម្បូរឃុំក៏សម្បូរហើយដល់ខេត្តនោះក៏មិនតូចទៀតខេត្តនឹងធំទៀតនៅក្នុងលាកានេះដែលប្រព្រឹត្តនៅក្នុងកម្មវិធីបុណ្យអង្គឋានទានដែលស្ដែងចេញពីសទ្ធាជ្រះថ្លាដំបូងមុតអំពីលោកសៅសុខុមនិងអ្នកស្រីហេងអូនព្រមទាំងបងប្អូនកូនចៅក្មួយក្មួយទាំងអស់រួមទាំងពុទ្ធបរិស័ទទាំង8ទិសដែលបានជាអ្នកជ្រះថ្លាក្នុងបុណ្យកុសលកម្មវិធីបុណ្យនេះគឺប្រព្រឹត្តនៅក្នុងថ្ងៃប្រហ័ស1កើតខែកដិកឆ្នាំចសម្រាប់ទិសៈពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2018
វេលាម៉ោង1រសៀលគឺជួបជុំបងប្អូនញាតិមិត្តជិតឆ្ងាយពុទ្ធបរិស័ទទាំងអស់ធ្វើពិធីក្រុងពីលីសុំទឹកសុំដីរួចចប់សពគ្រប់មកហើយចឹងក៏បានដល់ពេលវេលាដើម្បីធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនាដោយអង្គខ្ញុំគុណាធម្មភាពព្រះអង្គស៊ីមសីហាហើយថ្ងៃនេះមានភ័ព្វមានវាសនាបានមកសម្ដែងនៅក្នុងទឹកដីណាទឹកដីភូមិសំពួរសង្កាត់សង្កាត់គោករកាខណ្ឌខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញតថ្ងៃនេះដោយលោកម្ចាស់ទៀនមានបងបរិយសន័យតោសៅសុខំព្រមទាំងឯកឧត្តមលោកជំទាវអ្នកអង្គាលោកលោកស្រីទាំងអស់ហើយលោកម្ចាស់បុណ្យហ្នឹងក៏ឃើញថាច្រើនដែរហើយញោមណាច្រើនហើយហើយញោមអាចារ្យហ្នឹងប្រកាសមួយថ្ងៃហ្នឹងមានត្រូវមានខុសណាមានត្រូវមានខុសចឹងខ្ញុំគណាធម្មភាពມັນជាប្រកាសអីច្រើនទេហើយថ្ងៃនេះបានមកដល់គេហដ្ឋានបងសៅសុខំហើយក៏បានឱកាសសម្ដែងពធទេសនាហើយមកជួបយាយតានៅភ្នំពេញល្អល្អណាស់អ្នកភ្នំពេញសាច់ឲ្យសសស្គូសិតតកូនចិនទាំងអស់ណាយោមតាណាហើយជាពិសេសគឺបានមកសម្ដែងពធជូនញោមណាញោមលួននៅខាងមុខនេះណាដែលជាញោមពធរបស់ខ្ញុំគណាធម៌បាននិមន្តមកសម្ដែងពធក្នុងទឹកដីនេះហើយមុននឹងសម្ដែងពធទេសនាក៏សូមខន្តីអភ័យអត់ទោសនឹងចម្រើនពរជំរាបជូនដល់យាយតាញាតិញោមទាំងអស់ឲ្យបានស្គាល់ក្រែងលោកអត់ដែលឃើញពភៈណាញោមណាឲ្យញាតិញោមដែលស្ដាប់ប៉ុស្តិ៍វិទ្យុមរោមនេះញោមស្ដាប់ឮដល់នេះទេប្រហែលជាប៉ុស្តិ៍មរោមនឹងមិនឮដល់ភ្នំពេញទេមើលទៅបានយាយតាមិនសូវស្គាល់ចឹងថ្ងៃនេះខ្ញុំគណាធម្មភាពបានចូលរួមសម្ដែងពធទេសនាក្នុងពិធីបុណ្យកឋិនទានញាតិញោមពុទ្ធបរិស័ទបុណ្យកឋិនទានកឋិនទាននេះញាតិញោមបើគិតពីរឿងធ្វើនឹងធ្វើបន្តិចដងទេម្នាក់ម្នាក់ជាពិសេសញោមបបាសិកាលួនក៏ធ្វើមិនចេះតិចដងទេដោយសារអីដោយសារតែមាននៅសទ្ធាមានការជ្រះថ្លានៅក្នុងពុទ្ធសាសនាអ្នកញាតិញោមក្នុងពុទ្ធសាសនាហើយពិធីបុណ្យអង្គកឋិនទាននេះខុសពីទានដតីអ្នកញាតិញោមខុសពីទានដតីខុសពីទានដតីផ្លែកពីទានដតីនឹងដោយ5ចំណុចយាយតាញាតិញោមចាំស្ដាប់ផ្លែកដោយអវ័យខ្លះ5ហ្នឹងទី1ផ្លែកដោយកាលទី2ផ្លែកដោយវត្ថុទី3ផ្លែកដោយអំពើទី4ផ្លែកដោយបដិគ្គាអកៈទី5ផ្លែកដោយអានិសង្ឃហើយអង្គធនទាននេះបើយើងនិយាយអំពីការផ្លែកទី1នោះផ្លែកដោយកាលគឺយើងមានរយៈកាលត្រឹមតែ100រហូតទៅដល់15កើតខែកដិកគឺយើងត្រូវចប់អង្គធនទានហើយគឺមានរយៈកាលត្រឹម29ថ្ងៃចាំបង្ចឹងបានជាផ្លែកពីទានដតីទានដែលយើងធ្វើបានជានិច្ចកាល
គឺយើងមានសទ្ធាចង់ធ្វើពេលណាក៏បានតែរឿងអង្គកថានទាននេះតែផុតពី29ថ្ងៃហ្នឹងចង់ធ្វើកថានក៏ហួសពេលហើយដល់ឆ្នាំក្រោយទើបធ្វើបានទៀតឬអត់ញាតិញោមណាអញ្ចឹងបានជាលោកអ្នកប្រាជ្ញមានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គអនុញ្ញាតឲ្យទាយុទាយិកាឧបាសកឧបាសិកាដែលជាអ្នកជ្រះថ្លាក្នុងព្រះរតនត្រ័យទាំង3មានគុណប្រពុតគុណបធัวគុណប្រសੰងមួយវិញទៀតដោយសេចក្តីជ្រះថ្លារបស់អស់លោកលោកស្រីមានសទ្ធាចង់ធ្វើប្រមាណវត្ត29ថ្ងៃហ្នឹងក៏បានធ្វើចោះអត់ខុសទេតែបើហួសពី29ថ្ងៃហ្នឹងគឺមិនអាចធ្វើជាកឋិនទានបានទៀតទេវាទៅជាបវរណាបច្ច័យទាំងឡាយ4ចឹងណាញោមចឹងមានបច្ច័យហើយក៏យើងធ្វើអត់បានឲ្យតែផុតថ្ងៃក្នុងព្រះរាជាណាចក្រកម្ពុជាយើងនេះមានជាង4000វត្តអញ្ចឹងក្នុងវត្តនីមួយនីមួយហ្នឹងគឺត្រូវតែប្ររពធ្វើពិធីបុណ្យកឋិនទានហ្នឹងចឹងហើយមានវត្តខ្លះក៏ជន់គ្នាវត្តខ្លះក៏មិនទាន់ជន់អញ្ចឹងទៅចឹងហើយបានជាអស់លោកលោកស្រីបណ្ដាញាតិញោមពុទ្ធបរិស័ទឥសរាធិបតីសម័យលោកម្ចាស់បុណ្យឯកឧត្តមលោកជំទាវមានបងសៅសុខុមជាប្រធានដែលជាអ្នកជ្រះថ្លាបានធ្វើនៅអង្គកថានទានមួយនេះដើម្បីវេប្រគេនដល់ព្រះភិក្ខុសង្ឃហើយផ្លែកទី2នោះផ្លែកដោយណាវត្ថុវត្ថុនៅក្នុងអង្គកថានទានហ្នឹងញោមញោមទាំងអស់គ្នាដឹងទេក្នុងវត្ថុដែលធ្វើអង្គកថានទានហ្នឹងបានគឺមានតែ3ទេណាញោមទី1ចីពរទី2ស្បង់ទី3សង្គាដីញោមអើយស្គាល់សង្គាដីហ៎អើញាតញោមភ្នំពេញបណ្ដោចិត្តអើយស្គាល់ទេណាសង្គាដីនឹងមានន័យថាព្រះអង្គទុកសម្រាប់ប្រើប្រាស់នេះដូចថ្មអញ្ចឹងដាក់ពីលើអញ្ចឹងគេហៅសង្គាដីណាញោមណាញោមមើលឃើញស្គាល់ហើយណាក្នុងវត្ថុ3យ៉ាងហ្នឹងមានវត្ថុមួយណាក៏កើតជាអង្គកថានទានដែរណារឿងរបស់របរនៅខាងក្រៅខាងក្រៅនេះគេហៅថាបរិវាកថាណាអង្គកថាទាំងមូលគឺមាន3ចំណុចហ្នឹងគឺមានសង្គាដីចីពរនិងស្បង់ណាឲ្យតែមាន3មុខហ្នឹងហើយកើតជាអង្គកថានទានចោះដេចគុណបើសិនជាមានតែមួយធ្វើបានទេដេចគុណថាមួយក៏ធ្វើបានដែរញោមឲ្យតែមាននៅក្នុងចំណែកនៃពុទ្ធានុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធមានកណាត់ត្រឹមតែ2ម៉ែត្រគឺយើងអាចធ្វើកឋិនទានបានហើយណាតែឥឡូវនេះបើមានតែកណាត់2ម៉ែត្រហែទៅគេលេងទទួលហើយញោមណាញោមអើយគេលេងទទួលហើយណាកុំភ្លេចអមបច្ច័យផងណាដើម្បីអីបានជាប្រសង់គ្រប់ព្រះអង្គក្នុងបណ្ដាវត្តនីមួយនីមួយត្រូវទទួលយកដោយសារតែត្រូវកិច្ចការកសាងស្ថាបនាតែបើយកតែស្បង់ជីវោទៅព្រះអង្គបានអីកសាងញោមណោះញោមអើយចឹងហ៎ណាបើសិនជាយកតែស្បង់ជីវោសង្ឃាដីទៅប្រគេនព្រះអង្គតើព្រះអង្គមានបច្ច័យឯណាកសាងចឹងបានជានៅក្នុងអង្គកថានទានហ្នឹងញោមបានជាវត្រៃជីវោអដ្ឋបរិខាផ្សេងផ្សេងហ្នឹងជារបស់កឋិនទាន
ហើយក៏កើតឡើងជាបច្ច័យដើម្បីវេប្រគេនដល់ព្រះភិក្ខុសង្ឃដែលព្រះអង្គគង់ចាំព្រះវស្សាអស់3ខែណាហើយមួយវិញទៀតផ្លែកដោយអំពើដែលយើងធ្វើនឹងគឺសន្តានចិត្តជ្រះថ្លាដោយតម្កល់ចិត្តដោយចំពោះវត្តមានឯកឧត្តមលោកជំទាវអ្នកអង្គញាលោកស្រីសម័យលោកម្ចាស់បុណ្យទាំងអស់បានតម្កល់ចិត្តមួយហៅថាកុសលធម៌ជ្រះថ្លាជាអសង្ខារឹកណានៅក្នុងការជ្រះថ្លានេះញាតិញោមនៅក្នុងសម័យណាក៏ដូចសម័យណាបើអត់ជ្រះថ្លាលោកម្ចាស់បុណ្យអត់អាចចាត់ចែងរៀបចំកម្មវិធីល្អអញ្ចឹងទេណាញោមអញ្ចឹងទេញោមណាដោយសក្តីជ្រះថ្លាអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអផតរេថាកុលយាណេបាបាចិត្តតាំងនវរយេតតថាងហកតតោបុញ្ញាំងបាបាស្មឹងរមតីមโนបុគ្គលគួរជំរះចិត្តឲ្យបានល្អបានស្អាតគួរតែចិញ្ចំនៅបុណ្យនឹងឲ្យបានរឿយរឿយដូចជាទឹកដែលតក់ចូលក្នុងបំពង់មួយតក់យូយូគង់តែនឹងពេញឬអត់យោមភ្នំពេញញោមអើយណាយូយូគង់តែនឹងពេញដូចទឹកថ្នោតអញ្ចឹងណាញោមយូយូទៅគង់តែនឹងពេញហើយទឹកថ្នោតមួយតក់មានរសជាតិផ្អែមទេញោមអ្នកណាក៏ចង់ហូបអ្នកណាក៏ចង់ពិសាដែរយ៉ាងណាមិញប៉ុននឹងក៏ដូចគ្នាណានេះហើយផ្លែកដោយអំពើទី4ផ្លែកដោយបដិគ្គាហកៈនៅក្នុងអង្គធនទាននៅក្នុងវិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងត្រង់ចំណុចនៃកថនទានគឺបដិគ្គាហកៈអ្នកទទួលអង្គធនទានបានត្រឹមតែភិក្ខុតែប៉ុណ្ណោះបើសិនជាសាមណេរមិនអាចធ្វើកឋិនបានទេណាញោមណាញោមត្រូវចាំវត្តណាដែលអត់មានភិក្ខុដែលព្រះអង្គគង់ចាំព្រះវស្សាទេមិនអាចធ្វើអង្គកឋិនទានបានទេទោះបីភិក្ខុសាមណេរច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែវត្តនឹងមិនមានភិក្ខុគង់ចាំព្រះវស្សាក៏មិនអាចធ្វើអង្គកឋិនទានបានតែបើសិនជាវត្តនឹងមានភិក្ខុដែលគង់ចាំព្រះវស្សាហើយមិនបានគង់ចាំព្រះវស្សាដោយបរិបូរល្អប្រសើរដាច់វស្សាក៏អត់អាចទទួលអង្គធនទាននឹងបានដែរនេះវាអញ្ចេះញោមណាដល់តែពេលព្រះអង្គគង់ចាំព្រះវស្សានៅវត្តកធ្វើកឋិនវត្តខយកលោកវត្តកមកក្រងកឋិនក៏អត់កើតដែរវាខុសអញ្ចឹងទៀតណាញោមណាទានដតីវត្តណាក៏បានចុះកឋិនទានអីក៏ពិបាកម៉េចដេចគុណណាចុះបវត្តនឹងអត់មានភិក្ខុផងនិមន្តវត្តផ្សេងមកដើម្បីទទួលអង្គកឋិននឹងតើទេដេចគុណព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមិនកើតទេព្រោះកឋិនទាននេះជាកឋិនពុញ្ញលាភដល់ព្រះភិក្ខុសង្ឃដែលព្រះអង្គខំលះបង់ដើម្បីគង់ចាំព្រះវស្សាអស់រយៈកាល3ខែតែបើសិនជាយកភិក្ខុឬក៏អ្នកដែលគង់ចាំព្រះវស្សានៅវត្តផ្សេងមកទទួលមកក្រាក្រងកឋិននឹងខូចទាំងអស់អត់ឡើងជាកឋិនទេឬអត់ញោមភ្នំពេញញោមអើយឬអត់បើសិនជាយកបដិគុណអង្គម្ចាស់ណាក៏ដោយយកមកក្រាលក្រងអង្គកឋិនទាននៅវត្តណាដែលមិនមានភិក្ខុយកមកក្រាលក្រងប្រកាសជាខូចកឋិននឹងហើយ
ចឹងបានជាទៀនអង្គធនទៀនផ្លែកពីទៀនដតីអស្ចារបែបហ្នឹងណាញោមណាអស្ចារមែនតើបើសិនជាមិនមានអង្គម្ចាស់ជាភិក្ខុគង់ចាំព្រះវស្សាមិនអាចទទួលនៅអានិសង្កថានឹងបានទេបើសិនជាព្រះអង្គអ្នកដែលគង់ចាំព្រះវស្សាហ្នឹងព្រះអង្គគង់បានល្អជាប់លប់ត្រឹមត្រូវព្រះអង្គអាចទទួលយកនៅអានិសង្កនៃអង្គធនទាននឹងបានទៀតណាទី5គឺផ្លែកដោយអានិសង្កទានដតីដតីពេលដែលធ្វើម្ដងបានអានិសង្កត្រឹមតែអ្នកធ្វើតែប៉ុណ្ណោះតែអង្គធនទាននេះអ្នកទទួលក្រាលក្រងជាភិក្ខុក៏បានអានិសង្ក5ដែរណែវាប្លែកពីទានដតីបនតកណានុពទានបនគម្រប់ខួប100ថ្ងៃបនបច្ច័យ4បច្ច័យ3អីហ្នឹងគឺបានត្រឹមតែអ្នកធ្វើតែប៉ុណ្ណោះតែបើសិនជាព្រះអង្គជាបដិគ្គាអកអ្នកទទួលមិនបានជាអានិសង្កអានិសង្កដូចញោមទេតែបើសិនជានៅក្នុងកថានទាននេះគឺញោមអនុគ្រោះឲ្យព្រះអង្គនឹងបានអានិសង្កដូចញាតញោមដែរមានន័យថាញាតញោមជួយព្រះអង្គបានច្រើនណាទី1ជួយសម្រាលទោសនៅអាបត្តិតូចធំណាដែលជាអាបត្តិតកតអីហ្នឹងគឺដាច់អស់ដោយសារអំណាចនៃអង្គធនទានញោមឧបាសិកាលួនហែទៅបងសាវសង្ឃុំហែទៅឃើញអញ្ចឹងញោមណាអស្ចារ្យអញ្ចឹងពុទ្ធបរិស័ទញាតញោមហែអង្គធនទានវេប្រគេនដល់ព្រះភិក្ខុសង្ឃវត្តណាហើយអង្គធនទានហ្នឹងរមែងជួយឲ្យប្រគុណជាអង្គម្ចាស់ដែលជាអ្នកក្រៅក្រងនោះរួចចាក់ផុតអំពីអាបត្តិទុកកតទាំងឡាយអស្ចារ្យអត់ញោមញោមអើយអស្ចារ្យហ៎ណាអ្នកដែលក្រៅក្រងកឋិនហ្នឹងក៏រមែងបានទទួលអានិសង្ឃ5ណាប្រសង្ឃហ្នឹងអ្នកក្រៅក្រងហ្នឹងក៏ទទួលអានិសង្ឃ5ដល់តែពេលញាតញោមអ្នកធ្វើកឋិនហ្នឹងក៏បានអានិសង្ឃ5ទៀតណែវាអស្ចារ្យពីទានតតីអញ្ចឹងខ្ញុំគណាថ្វាចង់លើកពីរឿងអានិសង្ឃប្រសង្ឃដែលព្រះអង្គគង់ចាំព្រះវស្សាអស់រយៈកាល3ខែនៅក្នុងអារាមឬក្នុងអាវាសវត្តណាមួយព្រះអង្គគឺគង់ចាំព្រះវស្សានេះបានអនុគ្រោះអំពីពុទ្ធបរិស័ទដែលជាអ្នកមាននៅសទ្ធាជ្រះថ្លានាំអង្គធនទានទៅវេប្រគេនថ្វាយដល់ព្រះសង្ឃណាអានិសង្ឃទី1គេហៅថាអនាមន្តចារោត្រាច់ទៅទីណាកន្លែងណាមិនប្រាប់ភិក្ខុផងគ្នាក៏អត់ត្រូវទោសញាតិញោមអើយញោមអើយណាបើសិនជាភិក្ខុអង្គដែលក្រាក្រងអង្គធិនហ្នឹងនិមន្តទៅណាហើយមិនបានប្រាប់ភិក្ខុផងគ្នាព្រះអង្គក៏អត់ត្រូវទោសដែរអត់មានត្រូវអាបត្តិទេណាញោមណាអត់មានទេតែអានិសង្ឃហ្នឹងបានត្រឹមតែ5ខែតែប៉ុណ្ណោះនឹងទី1អនាមន្តចារោទី2អសមាទានចារោត្រង់ត្រៃស្បៃជីវរដែលព្រះអង្គមានប្រដាប់មានសង្ឃគេដីមានជីពណាមានស្បង់ហ្នឹងពេលដែលព្រះអង្គធ្វើដំណើរទៅមិនបានដាក់ទៅតាមជាមួយឲ្យគ្រប់ប្រដាប់ទេក៏ព្រះអង្គអត់មានការត្រូវទោសនិងត្រូវអាបត្តិអីដែរញោមនឹងទី2ទី3គណៈភោជនังគឺមានន័យថាព្រះអង្គអ្នកក្រាក្រងអង្គធនទានហ្នឹងមានអានិសង្ឃហើយទទួលហើយគឺព្រះអង្គមានសិទ្ធិ
ឬក៏ព្រះអង្គអាចទូទទួលចេះញោមញោមភិកច្រើនទៅទៅវត្តចឹងព្រះអង្គអើយព្រះអង្គស្អែកកណាមុនឆាន់បញ្ឆែវណាញោមអើយណាដល់ពេលអញ្ចឹងទៅទូលពិតដឹកគុណថាបបពិតព្រះអង្គបបពិតដឹកគុណណាស្អែកកណានាំបាញ់ហើយទៅឯណាដឹកគុណណាដឹកគុណត្រៀមពេលដែលព្រះអង្គទទួលអានិសង្ឃហើយព្រះអង្គឆាន់អត់មានត្រូវអាបត្តិទេតែបើសិនជាព្រះអង្គអត់បានទទួលអានិសង្ឃអង្គកឋិនទាននឹងទេมันអាចប្រាប់ចេញឈ្មោះបានទេបើព្រះអង្គឆាន់រមែងត្រូវអាបត្តិមួយម៉ាត់ត្រូវអាបត្តិមួយម៉ាត់មួយម៉ាត់ត្រូវអាបត្តិមួយម៉ាត់ឃើញទេញោមណាតែដោយសារអានិសង្ឃកឋិនទាននេះព្រះអង្គអាចទទួលឬក៏អាចកំបងបានញោមអើយញោមកញោមខអាត្មាដូចក្លៀនឆាក្តៅហ៎អញ្ចឹងណាញោមដឹងឆាក្តៅអីទេចាំឲ្យញោមដាក់ឈ្មោះខ្លួនឯងទៅណាញោមណាណាញោមអើយអាត្មាក្លៀនឆាក្តៅហ៎ដូចរៀងចង់ដាក់ដាក់ម្ទេសហិលតិចណាញោមណាកំងបានអត់ត្រូវទោសទេតែបើសិនជាព្រះអង្គមិនបានទទួលអានិសង្ឃអង្គកឋិនទាននឹងទេរមែងឲ្យព្រះអង្គត្រូវអាបត្តិទុកកតចឹងណាញោមនេះហើយដែលញាតញោមជួយព្រះអង្គណាទី4មានន័យថាយាវតតថជ័យវរង្គគឺការទុកដាក់ជ័យវរៈដោយតាមបតីរបស់ព្រះអង្គអត់មានត្រូវទោសអីទេញាតញោមប្រគេនសាដកប្រគេនត្រង់ត្រៃស្បៃជីវោអង្គកឋិនហ្នឹងគឺដឹកគុណដែលជាអ្នកក្រាលនៅក្រៅក្រុងអង្គកឋិនហ្នឹងយកទៅចាត់ចែងទុកដាក់បានដោយតាមបតីរបស់ព្រះអង្គនឹងគឺទី4ទី5យោចតតថជ័យវរុបាតោសោទេសੰភវិសតិមានន័យថាអង្គកឋិនទានដែលកើតឡើងនៅក្នុងអវាសវត្តណាហើយអវាសវត្តនោះរមែងបានដល់ភិក្ខុផងគ្នាទាំងឡាយចឹងមានន័យថាស្បងស្បៃត្រៃជីវោកើតឡើងនៅវត្តណាដែលញោមហែទៅនេះរមែងបានភិក្ខុផងគ្នាមានភិក្ខុប្រមាណសាមណេរប្រមាណគឺបានទទួលទាំងអស់ឬអត់ញោមបានទទួលទាំងអស់មានន័យថាមាន100អង្គក៏បានទទួលទាំង100អង្គចឹងពេលដែលអង្គកឋិនទានកើតនៅក្នុងអវាសវត្តណាហើយអវាសវត្តនោះរមែងចែករំលែកទៅដល់ភិក្ខុផងគ្នាសាមណេរដែលជាអ្នកបួសនៅក្នុងព្រះពុទ្ធសាសនានេះហើយដែលជាអានិសង្ឃដែលញាតញោមជួយដល់ព្រះសង្ឃអស្ចារ្យទេញោមញោមអើយអស្ចារ្យណាស់ចុះអានិសង្ឃអ្នកធ្វើកឋិននោះមានប្រមាណមាន5ដូចគ្នា5យ៉ាងនឹងទី1គេហៅថាតិខបញ្ញាវិសារតោមានសេចក្តីក្លាហានមុះមុតទៅទីណាកន្លែងណាអត់ចេះចាញ់គេញោមអានិសង្ឃកឋិនហ្នឹងអញ្ចឹងណាណាទៅទីណាកន្លែងណាក៏មិនចេះចាញ់ស្រាប់គេដែរតែបើសិនជាអត់មានអានិសង្ឃទៅណាមកណាញាក់ញល់ភ័យឲ្យគេឬអត់ញោមញោមអើយឮទេណាដោយសារតែមានអានិសង្ឃហ្នឹងបានជាធ្វើឲ្យញាតញោមអត់ភ័យខ្លាចអត់ញញើតអ្នកណាទេណានឹងទី1ទី2សុវណ្ណតាមានពណ៌សម្បុរដូចមាសអញ្ចឹងពណ៌សម្បុរល្អសសដូចញោមភ្នំពេញហ្នឹងអញ្ចឹងហ្នឹងសិតតាអានិសង្ឃហើយបើសិនជាអត់មានអានិសង្ឃកឋិនទានទេម្លេះសម្បុរដូចអាត្មាអញ្ចឹងខ្មៅព្រីកឬអត់ញោមញោមអើយខ្មៅហ៎អត់ខ្មៅហ៎ណា
នឹងគេហៅថាសបុលស្ដែកបាយញោមណាណាកូនចៅអង្គរខ្មែរអង្គរអញ្ចឹងឯងនេះហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងនាងវិសាខានាងមានពលសម្បុរល្អដូចមាសអញ្ចឹងណាដោយសារតែអានិសង្ឃនៃជីវរៈហ្នឹងណាជីពោហ្នឹងញោមណាញោមធ្វើជីពោញោមធ្វើសង្ឃាដីយកទៅប្រគេនព្រះភិក្ខុសង្ឃគឺញោមសន្សំពូជស្អាតឬអត់ញោមចិញ្ចឹមពូជស្អាតមានន័យថាជីពោនេះដែលអាចញ៉ាំងឲ្យញោមមានពោសម្បោនឹងដូចមាសណាដោយសារតែជ័យវរៈដោយសារតែជីពោនេះជាតុងជ័យអរហន្តរបស់ព្រះសម្មាសម្ពុទ្ធមើលទៅល្អស្រស់បោះស្អាតអញ្ចឹងទៅណាញោមណាដូចជាសម្បុលស្បង់ជីពោដែលញាតញោមជាប្រគេនដល់ព្រះភិក្ខុសង្ឃអញ្ចឹងរមែងបានអានិសង្ឃរូបនឹងស្អាតគឺសុវណ្ណតាណាទី3សុរូបតាមានរូបនឹងល្អស្អាតមើលទៅស្រស់បោះមើលទៅក្មេងមើលទៅរៀងដំណងមើលទៅរៀងសំអញ្ចឹងទៅណាញោមណានឹងឲ្យអានិសង្ឃកថាដល់តាទី4សុសន្ឋានាមានទ្រង់ទ្រីល្អណាធំក៏មិនធំពេកតូចក៏មិនតូចពេកទាបក៏មិនទាបពេកថត់ក៏មិនថត់ពេកនិយាយថត់ចឹងប៉ះចំអ្នកកាមេរ៉ាណាដោយសារតែមិនតមបាយញោមណាដល់ចឹងរៀងណាកម៉ាប់ម៉ាប់តែកម៉ាប់ទៅកម៉ាប់គូស្រឡាញ់ណាញោមណាណានេះហើយអានិសង្កថាដោយសារតែព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គអនុញ្ញាតអង្គកថានទាននេះដោយការសម័យពុទ្ធកាលមានភិក្ខុ30រូបដែលព្រះអង្គបានត្រាច់ទៅដើម្បីថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដើម្បីចូលព្រះវស្សាដល់ពេលមិនទាន់បានទៅដល់កន្លែងព្រះអង្គគង់ផងក៏ចូលវស្សាពាក់កណ្ដាលផ្លូវញោមអើយប្របាអេសូមបីតែមានគុតមានអារាមយើងគិតថាប្រសងប្រហែលជាលំបាកចុះញោមយកអារម្មណ៍គិតមើលក្នុងសម័យពុទ្ធកាលព្រៃมันមានគុតมันមានអារាមมันមានសម្រាប់ជ្រក់កោនក្រៅអំពីដើមឈើទេតើព្រះអង្គទាំង30រូបទាំង30អង្គហ្នឹងព្រះអង្គមានសេចក្តីទុកលំបាកប៉ុណ្ណាក្នុងនៃអដ្ឋកថាដែលព្រះអង្គទ្រង់បញ្ជាក់នោះឃើញថាមានការលំបាកណាញោមជីពោកាលពីដើមគឺជាលក់លាក់ដល់តែពេលត្រូវភ្លៀងត្រូវខ្យល់មកវាពុកវាផុយវាដាច់អីចឹងទៅដល់តែពេលត្រូវភ្លៀងមកហ្នឹងហូណាมันល្អมันប្រសើរដូចជីពោឥឡូវទេណាដល់តែពេលអញ្ចឹងទៅដល់តែពេលថ្ងៃបវរណាចេញព្រះវស្សាក៏ធ្វើដំណើរទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់នៅក្នុងវត្តចេតបុណ្យពេលដែលចូលទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធព្រះអង្គក៏សួរថាមនីភិក្ខុទាំងឡាយតើអ្នកទាំងឡាយគង់ចាំព្រះវស្សារយៈកាល3ខែនេះមានការលំបាកដែរទេភិក្ខុបើពិតព្រះអង្គដល់ចម្រើនទូលព្រះបង្គំខ្ញុំព្រះអង្គទាំងអស់គ្នាមានការលំបាកណាស់ព្រះអង្គជីពោនឹងក៏វាពុកណាជីពោនឹងក៏វាហើពោអស់សង្ឃាដីនឹងក៏មិនមានល្អប្រសើរទេហើយអ្នកបួសពីដើមគឺទៅឆាកបាំងសុគលយកពីសាក់សពដែលគេគ្របនៅសាក់សពណាញោមញោមអើយឥឡូវមានចឹងឯងមិនមានទេណាមានទេបើញោមឲ្យអាត្មាទៅអញ្ចឹងសម្រាប់អាត្មាចោលទៅញោមអើយចឹងទេ
ណាដោយសារតែសម័យពុទ្ធកាលហ្នឹងអត់សម័យពុទ្ធកាលហ្នឹងមិនមានទៅបានភិក្ខុសំសាមណេរណាទៅដើម្បីឆាកយកនៅជីពោហ្នឹងមកប្រើប្រាស់គឺប្រើបាំងសុគោលណាដល់ពេលអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់អនុញ្ញាតចាប់ពីពេលហ្នឹងមកថាមនីភិក្ខុទាំងឡាយតថាគតនឹងអនុញ្ញាតឲ្យភិក្ខុទាំងឡាយទទួលនៅអានិសង្ឃកឋិនទានណាបើសិនជាភិក្ខុអង្គណាក្រាលក្រងអង្គកឋិនទានហើយរមែងរួចចាក់ផុតអំពីអាបត្តិទុកកត់ទាំងឡាយហើយក៏បានទទួលនៅពុញ្ញលាភពោលគឺជ័យវរៈដែលឧបាសកឧបាសិកាទាយុទាយិកាអ្នកដែលមានសទ្ធាជ្រះថ្លានាំមកដើម្បីតម្កល់ទុកវេប្រគេនដល់ព្រះភិក្ខុសង្ឃភិក្ខុអាចទទួលបានដោយអនុគ្រោះដល់ពុទ្ធបរិស័ទញោមអើយអនុគ្រោះតាំងពីសម័យពុទ្ធកាលណាញោមណាមិនមែនទៅតែអនុគ្រោះពេលនេះទេអញ្ចឹងមានន័យថាកឋិនទាននេះជាបុណ្យនៅក្នុងព្រះសាសនាជាបុណ្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតដោយពហោះដោយស្នាមប្របាទណាឬក៏ដោយពុទ្ធដីការរបស់ព្រះអង្គព្រះអង្គបានតម្កល់ទុកនៅក្នុងបត្រៃ3ដកទាំង3មានសតន3ដកវិន័យ3ដកព្រះអភិធម្ម3ដកដែលជាព្រះសាសនាដែលជាពធដែលយើងសិក្សារៀនសូត្របានយល់ដឹងអំពីអង្គឋានទានហ្នឹងញោមអើយឬអត់ណាហ្នឹងហើយគេហៅថាអានិសង្ឃទី4អានិសង្ឃទី5ចក្រវត្តរាជជាហោតេរមែងកើតជាស្ដេចត្រាធិរាជក្នុងជាតិណាមួយមិនខានហើយស្ដេចត្រាធិរាជហ្នឹងញាតញោមអស្ចារ្យណាស់មានឫទ្ធិមានអំណាចមានដែកជះណាអស្ចារ្យហើយអ្នកធ្វើកឋិនទាននេះរមែងមានឫទ្ធិមានអំណាចមានដែកជះមានយុសាស្ត្រពងខ្ពស់បានជាឯកឧត្តមលោកជំទាវអ្នកអកញាលោកលោកស្រីណាបានខំប្រឹងចំណាយធនធានដ៏មានតម្លៃជាពិសេសណាបងសៅសុខំមកមិញជួបលោកប្អូនដែរមិញប្រាប់លោកប្អូនថាលវលឥឡូវហ្នឹងហើយកឋិនបាត់លោកប្អូនបែរជាបានអញ្ជើញទៅទេថាអញ្ចឹងថាចង់ឲ្យបងអញ្ជើញទៅឥឡូវលើថាប្រហែលជាមិនបានទៅពាក្យថាប្រហែលហ្នឹងប្រហែលជាអត់ដែរមើលទៅណានេះហើយដែលការដែលបានទទួលចំណែកបុណ្យកុសលនិងអានិសង្ឃបានជាឋានៈខ្ពង់ខ្ពស់បានជាទ្រព្យសម្បត្តិលុយកាក់ដែលអស់លោកលោកស្រីបានមកនេះដោយសារតែអានិសង្ឃបុណ្យដែលអស់លោកលោកស្រីពុទ្ធបរិស័ទខំសន្សំខំធ្វើនេះហើយដែលជាកុសលធម៌ដែលយើងជម្រះចិត្តជម្រះសន្តានចិត្តដល់ការបំពេញនូវបុណ្យកុសលក្នុងព្រះសាសនាមួយវិញទៀតដោយអនុគ្រោះដល់ញាតិការទាំង7សន្តានដែលលោកបាក់បែកចែកឋានទៅកាន់បរាត់លោកខាងមុខជីដូនជីតាមាកងញាតិក្នុងសង្សារវត្តយើងអាចគោរពអញ្ជើញនៅវិបាកបដិសន្ធិវិញ្ញាណរបស់លោកអ្នកដែលមានគុណមកបដោះស្ថានត្រេកអរអនុមោទនានៅបុណ្យកុសលកូនចៅបុត្រធីតាប្រុសស្រីឯកឧត្តមលោកជំទាវអ្នកអកញាចំណាយធនធានដ៏មានតម្លៃកប់ទុកនៅក្នុងព្រះពុទ្ធសាសនាធ្វើឲ្យព្រះសាសនាក៏រុងរឿងធ្វើឲ្យជាតិយើងកាន់តែរីកចម្រើនល្អប្រសើរហើយញាតិញោមដឹងហើយសម័យយើងឥឡូវស្រួលណាស់ញោមអើយញោមចង់ទៅធ្វើបុណ្យណាក៏កើត
ញោមចង់ទៅធ្វើបុណ្យណាក៏ស្រួលញោមចង់ទៅធ្វើបុណ្យណាក៏អត់លំបាកដោយសារអីដោយសារតែយើងមានសន្តិភាពមានសេចក្តីសុខសុខដុមរមនាប្រទេសជាតិយើងក៏រីកចម្រើនល្អប្រសើរមួយវិញទៀតយើងចង់ទៅណាមកណាក៏ស្រួលយានជំនិះក៏សម្បូរអាត្មានៅវត្តនោះលឺតែសត្វយំដល់មកតាមផ្លូវសត្វតឡានញោមអើយអ្នកស្រែចូលក្រុងណាស្មើនឹងលឺចង្រិតយំហ្នឹងញោមណាវត្តអាត្មាយំដល់ទៅពេលមកទីក្រុងភ្នំពេញមកដល់ភ្នំពេញលែងចង់ទៅវត្តដោយសារអីញោមឃើញឡានច្រើននេះហើយដែលយើងទាំងអស់គ្នាបានចិញ្ចឹមបានធ្វើដែលអស់លោកលោកស្រីពុទ្ធបរិស័ទជាពិសេសគឺលោកម្ចាស់បុណ្យបានអនុគ្រោះដល់ថាញាតិពធបានអនុគ្រោះដល់ញាតិភូមិផងលបងជាមួយมันបានមានដើមធនធានច្រើនថ្ងៃនេះបានមកចូលរួមចំណែកជាមួយនឹងក្រុមគ្រួសារបងសៅសុខុមគ្រាន់តែចូល10000ឬក៏5000ក៏កើតជាអង្គកឋិនទានមួយដែរក៏កើតជាម្ចាស់កឋិនមួយដែរឬអត់ញោមអញ្ចឹងលោកម្ចាស់បុណ្យមានអានិសង្សមួយហៅថាអានិសង្សចែករំលែកចែករំលែកនៅបុណ្យមិនមែនយល់តែឯងទេឲ្យយាយតាញាតិញោមពុទ្ធបរិស័ទលោកអាចារ្យគណៈកម្មការបានចំណែកបុណ្យកុសលនឹងដូចគ្នាដល់តែពេលយើងធ្វើបុណ្យរួមគ្នាគិតរួមគ្នាធ្វើសេចក្តីល្អរួមគ្នាមិនថាជាតិនេះឬក៏ជាតិណាណាជួបគ្នារហូតឬអត់ញោមញោមចង់ជួបអាត្មាទៀតទេចង់ណាឥឡូវបានជួបហើយដោយសារអីញោមដោយសារអីដោយសារតែបុណ្យហ្នឹងបានសន្សំជាមួយនឹងអាត្មាបានជាអាត្មាមកជួបញាតិញោមតែញាតិញោមចង់ជួបអាត្មាត្រូវអរគុណលោកម្ចាស់បុណ្យដោយសារអីដោយសារតែញោមណាដោយសារតែញោមលួនគាត់មន្តអាត្មាដោយសារតែបងសៅសុខុមគាត់មន្តអាត្មាទៅអាត្មាបានមកជួបញាតិញោមនៅភ្នំពេញស្អាតស្អាតអញ្ចឹងតែបើសិនជាគាត់អត់និមន្តអត់បានស្គាល់ញោមទេណាអត់បានស្គាល់អាត្មាទេអត់បាននិមន្តមកទេគឺអត់បានជួបគ្នាទេលឺអត់ញោមញោមអើយដល់ជួបគ្នាសប្បាយហ៎ជួបគ្នាសប្បាយដោយសារអីដោយសារតែបានស្ដាប់ពធដោយសារបានសន្សំនៅសេចក្តីល្អពូលគឺបុណ្យនឹងឯងបានជាញាតញោមសប្បាយដូចញោមពាក់វិនតាមិនញញឹមបិទមាត់ចិត្តទេដោយសារអីដោយសារតែបានស្ដាប់ពធណាហើយអាត្មាគិតថាបោះវិជុនឹងប្រហែលជាមិនអាចឮមកដល់នេះទេបានញោមញោមអត់បានស្ដាប់ណាគឺបោះមរោមញោមណាបោះមរោមនឹងញាតញោមខេត្តកពតដែរកំតៃឆ្ងាយប្រហែលជាមិនដល់ទេណាស្រុកបទីមាស្រុកអង្គរជ័យមិនអាចចូលភ្នំពេញបានទេដោយសារភ្នំពេញវិជុច្រើនណាញោមណាណាបានជាមិនសូវឮអញ្ចឹងថ្ងៃនេះអស់លោកលោកស្រីញាតញោមពុទ្ធបរិស័ទខំប្រឹងធ្វើចំណាយធនធានដើម្បីតម្លៃនេះគឺដោយសារតែចង់បានអានិសង្សចង់បានបុណ្យកុសលហើយញាតញោមចាំហើយអានិសង្សកឋិនមាន5យ៉ាងដែលខ្ញុំកណ្ដាលអាត្មាបញ្ជាក់នឹងលើកខ្លឹមសារអត្ថន័យឲ្យញាតញោមពិចារណាយល់ហើយនេះហើយដែលញាតញោមសំនឹងតម្លៃសំនឹងអ្វីដែលញាតញោមលះបង់ធ្វើនៅក្នុងសាសនាអញ្ចឹងបានអានិសង្សបានចំណែកបុណ្យល្អប្រសើរ
ហើយអស្ចារ្យបំផុតណោះមានស្អីឆៃយ៉ាំទៀតណាញោមហើយស្អែកនឹងឆៃយ៉ាំនឹងកុំលេងតាមផ្លូវរហូតប្រយ័ត្នទៅដល់នោះខ្យល់ចាប់ចាំចិត្តដល់ហើយចាំលេងហើយបើលេងពីនេះទៅ3-400គីឡូម៉ែត្រងាប់ហើយដាច់ចលអ្នកលេងចាក់ខ្លះអីចឹងទៅក៏ប៉ុន្តែលេងឃើញលេងព្រោះហ่าណាលេងព្រោះហ្នឹងដោយសារតែការចំណាយធនធានទ្រព្យសម្បត្តិលុយកាក់របស់អស់លោកស្រីពុទ្ធបរិស័ទឯកឧត្តមលោកជំទាវបានធ្វើបុណ្យកឋិនទានសាមគ្គីដ៏ធំធេងកប់ទុកក្នុងពុទ្ធសាសនាជាពិសេសគឺបានវេប្រគេនដល់ព្រះអង្គដែលព្រះអង្គគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងពុទ្ធសីមាវត្តជុំមុនីរតនារាមវត្តនេះព្រោះណាញោមជុំមុនីនឹងមានន័យថាប្រជុំដោយកៅមុនីនឹងប្រែមកថាអ្នកប្រាជ្ញអញ្ចឹងវត្តនឹងសម្បូរអ្នកប្រាជ្ញហើយអញ្ចឹងញោមអើយណាកៅមុនីនឹងប្រែមកថាអ្នកប្រាជ្ញជុំនឹងមានន័យថាយើងជួបជុំគ្នារតនារាមនឹងមានន័យថាអារាមកន្លែងរីករាយចិត្តរតនារាមនឹងមានន័យថាកន្លែងរតនៈតម្កល់រតនៈនឹងប្រែមកថា3អញ្ចឹងមានន័យថាជួបជុំទៅដោយអ្នកប្រាជ្ញជួបជុំទៅដោយបណ្ឌិតជួបជុំទៅដោយបុគ្គលដែលមានសប្បុរសធម៌ញោមអើយឮទេរតនារាមហ្នឹងណាប្រែឲ្យញាតិញោមស្ដាប់តែញាតិញោមចេះគ្រប់គ្នាហើយអញ្ចឹងឯងញោមអើយអូឮចេះគ្រប់គ្នាមើលញឹមណានេះហើយដែលអស់លោកស្រីពុទ្ធបរិស័ទបានចំណាយបានធ្វើនៅសេចក្តីល្អក្នុងការបំពេញនៅបុណ្យកុសលមួយវិញទៀតដោយសេចក្តីជ្រះថ្លារបស់អស់លោកស្រីពុទ្ធបរិស័ទទាំងអស់គ្នាមួយវិញទៀតញាតិញោមនៅក្នុងផ្ទះហ្នឹងទៅទាំងអស់គ្នាញោមអើយញោមអញ្ជើញទៅទាំងអស់គ្នាឯងបានទៅទាំងអស់គ្នាដែរអញ្ចឹងបើទៅទាំងអស់គ្នារត់តែសប្បាយញោមណាហើយមួយវិញទៀតបញ្ជាក់ចុងក្រោយសង្ឃឹមថាការសាមគ្គីធម៌រមែងនាំមកនៅភាពជោគជ័យការសាមគ្គីធម៌រមែងនាំមកនៅសក្តីសម្រេចគ្រប់បែបយ៉ាងសាមគ្គីធម៌ក្នុងការបំពេញបុណ្យកុសលជួបជុំគ្នាថ្ងៃនេះដោយការសាមគ្គីធម៌បានជាញាតិញោមអញ្ជើញមកច្រើនហើយដោយសារតែលោកម្ចាស់បុណ្យតកូលបុណ្យណាញោមណាតកូលបុណ្យតកូលសទ្ធាដល់មោះមុតថាញោមឧបាសកឧបាសិកាញោមប្រុសញោមស្រីក៏មានសទ្ធាដល់កូនចៅប្រុសស្រីថាសុទ្ធអត់ខុសគ្នាទេញោមណាគឺតាមញោមស្រីទាំងអស់បងជាពិសេសបងសៅសុខុមបងមានសទ្ធាជ្រះថ្លាហើយវ័យហ្នឹងបើយើងគិតឲ្យដល់ទៅណាញោមវ័យហ្នឹងកំពុងតែសប្បាយវ័យហ្នឹងកំពុងតែមិនបានគិតគូរពីរឿងបុណ្យទេតែដោយសារតែត្រកូលជាអ្នកបុណ្យត្រកូលជាបណ្ឌិតត្រកូលជាសប្បុរសត្រកូលដែលយល់ដឹងក្នុងផ្លូវពុទ្ធសាសនាអញ្ចឹងបានជាគាត់ខំប្រឹងធ្វើខំប្រឹងសន្សំដើម្បីយល់ដឹងថាគុណតម្លៃនៃការព្យាយាមគុណតម្លៃនៃការធ្វើនេះបានជាប្រយោជន៍ដល់ខ្លួនឯងផងបានជាប្រយោជន៍ដល់ញាតិកាផងឬអត់ញាតិញោមញោមអើយញោមអើយណាហៅញាតិញោមកុំឲ្យល្ងុយណាបាច់ភ័យឯងញោមណាចប់ពធរទេសនាកៅឡាវគេរៀបចំហើយណាហើយអាត្មាចប់ពធរទេសនាលាញាតិញោមហើយ
ខ្ញុំលាហើយណាពេលដែលលាទៅវិញហ្នឹងមិនមែនចិត្តទេណាញោមឆ្ងាយណាតម្រាំដល់វត្តហ្នឹងប្រហែលជាម៉ោង 8-9 យប់អីណោះបានដល់ហើយក៏ចិត្តដល់អង្គធនទានដែរហើយញោមអង្គធនទានវត្តសវណ្ណបទុមដែលស្ថិតនៅភូមិតពាំងពូនឃុំបន្ទាយមាសខាងកើតស្រុកបន្ទាយមាសខេត្តកំពតគឺវត្តរបស់អង្គខ្ញុំគុណាអាភិបគឺប្រពន្ធសូត្រមន្តនៅថ្ងៃ3កើតណាខែកដកត្រូវថ្ងៃសៅរ៍ទី10ខែវិច្ឆិកាចិត្តដល់ដែរហើយញោមណាអញ្ចឹងគឺត្រូវរູ້ទៅវិញសូមអនុញ្ញាតញោមថាមិនបាននៅសឹងទេញោមហើយក៏ចង់ណាញោមចង់និមន្តទៅបំពេញបុណ្យជាមួយញោមស្រីដែរព្រមទាំងបងតែដោយសារតែមានភារៈចិត្តកថានទានហើយអត់បាននិមន្តទៅកើតទេអញ្ចឹងត្រូវទៅរៀបចំបណ្ដាវត្តឲ្យល្អប្រសើរហើយក៏ចិត្តដល់កថានទានហើយហើយញាតិញោមដល់ថ្ងៃហ្នឹងញាតិញោមអត់មានជាប់វត្តណាញោមអីញោមអីមានជាប់ទេអូសាច់ជាប់ទៅមាត់ចឹងហើយគ្រាន់តែឃើញគ្រាន់តែឃើញធ្វើមាត់ហ្នឹងដឹងតែជាប់ច្រើនណាស់ណាថាជាប់ចឹងទេញោមណាបើជាប់ហើយក៏មិនដឹងធ្វើម៉េចញោមណោះតែញោមណាញោមបបាយសិកាព្រមទាំងក្រុមគ្រួសារញោមណាញោមលន់បានអញ្ជើញទៅណាហើយបងសៅសុខុមថាជាមបានអញ្ជើញទៅក៏តែគាត់ឆ្លៀតណាគាត់ឆ្លៀតពេលក្រែងលោកគាត់រវល់ហើយការងារច្រើនណាបងណាហ្នឹងហើយការងារអ្នកធំចឹងហ្នឹងញោមណាណារវល់ច្រើនដោយកាលខ្ញុំគណៈអាត្មាភិបនៅជាធម្មតានៅសិក្សារៀនសូត្រអីមិនសូវរវល់ទេញោមសូវរវល់ទេដល់ទៅពេលឡើងប្រជាអធិការឡើងព្រះមន្ត្រីសង្ឃណាអញ្ចឹងការងារកាន់តែច្រើនហើយដោយញោមចាអញ្ចឹងណាកាន់តែរវល់ហើយបងនឹងប៉ុណ្ណឹងចោះញោមការសម្ដែងពធទេសនាសូមបានជាប្រយោជន៍បានជាបញ្ញាក្នុងរយៈពេលជាងកន្លះម៉ោងនេះទាំងអស់គ្នាអនុមោទនីតិចណាញោមអនុមោទនីនឹងមានកម្លាំងណាចង់បន្ត2ម៉ោងទៀតណានឹងតណ្ដឹងចោះសូមប្រគេនបុណ្យជូនបុណ្យដល់អស់លោកលោកស្រីពុទ្ធបរិស័ទឥសរាធិបតីសម័យលោកចាស់បុណ្យមានបងសៅសុខុមនិងអ្នកស្រីហេងអូនព្រមទាំងបុត្រាបុត្រីបងប្អូនណាលោកឪពុកអ្នកម្ដាយទាំងសងខាងជាពិសេសដោយញាតិពធព្រមទាំងញាតិនៅក្នុងមន្ត្រីរាជការមានវត្តមានឯកឧត្តមលោកជំទាវដែលបានចូលរួមជាអង្គធនទានសាមគ្គីដើម្បីដង្ហែវេប្រគេនដល់ព្រះភិក្ខុសង្ឃដែលព្រះអង្គគង់នៅឯខេត្តកំពង់ធំចឹងថ្ងៃស្អែកហ្នឹងក៏បានជាអង្គធនទានដង្ហែទៅហើយចឹងសូមញាតិញោមតាំងចិត្តជ្រះថ្លាចំណែកបុណ្យកុសលកើតចេញអំពីសទ្ធាកើតចេញអំពីបញ្ញាកើតចេញអំពីចាគៈកើតចេញអំពីណាវីរយៈដែលសេចក្តីព្យាយាមគិតទុកមុនក្នុងចំណែកបុណ្យកុសលសូមលោកម្ចាស់បុណ្យបានចំណែកបុណ្យកុសលឲ្យឧទ្ទិសកុសលជូនដល់បុព្វការីជនមានមេត្តាបិតាជីដូនជីតាម៉ា
ាកងញាតក្នុងសង្សារវត្តជាពិសេសសូមគោរពអញ្ជើញនៅវិបាកបរិសន្ធិវិញ្ញាណរបស់លោកអ្នកដែលមានគុណមកបដិស្ថានត្រេកអរនមោទនានិងបុណ្យកុសលកិច្ចជាកុសលដ៏ធំធេងបើសិនជាបានទទួលហើយរួចចាកផុតអំពីសក្តិទុកឲ្យពលសរីសុស្ដីជ័យជំនះអង្គលកើតមានដល់វត្តមានឯកឧត្តមលោកជំទាវអិសរាធិបតីសម័យលោកម្ចាស់បុណ្យយេតាញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាឲ្យបានសុខបានតែចម្រើនជួបនៅពុទ្ធពររបស់ព្រះសម្មាសម្ពុទ្ធ4ប្រការទី1អាយុក៏សូមឲ្យមានជន្មាអាយុរាប់រយព្រះវស្សាទី2វណ្ណៈក៏សូមឲ្យមានពលសម្បុរកាយស្អាតផូរផង់ទី3សុខៈក៏សូមឲ្យសុខកាយសบายចិត្តអត់បារម្ភទី4ពលៈក៏សូមឲ្យមានកម្លាំងកាយខ្លាំងក្លាកម្លាំងបញ្ញាឆ្លាតឆ្លៀសវៃបណ្ដាពុទ្ធពរទាំងឡាយ4ប្រការនេះវត្តហន្តុចូលចម្រុងចម្រើនក៏កើតមានដល់អិសរាធិបតីសម័យលោកម្ចាស់បុណ្យយាយតាញាតញោមពុទ្ធបរិស័ទចូលរួមចំណែកបុណ្យអង្គធនទានសាមគ្គីមហាធំធេងនេះសូមបានចំណែកបុណ្យអានិសង្សទាំងឡាយ5ដែលខ្ញុំគណាអាត្មភាពសម្ដែងរៀបរាប់មកហើយសូមជួបនៅពុទ្ធពរ4ប្រការដែលខ្ញុំគណារៀបរាប់មកហើយសូមជួបនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះមហានិព្វានលែងទុកភ័យដោយសារសធាទើបញ៉ាំងឲ្យរួចចាកផុតអំពីសេចក្តីទុកដោយសេចក្តីលោកម្ចាស់ទានប្រាថ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាអង្គធនទានសាមគ្គីដ៏ធំធេងអនុមោទនាការសម្ដែងថ្លែងពធัวទេសនាក្នុងពិធីបុណ្យអង្គធនទានសាមគ្គីនាវេលាឱកាសនេះក៏ដល់ការវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង